ត់លុយណាក៏អត់សង្សារទៅណាមកណាបានត្រឹមតែមើលគេ No money no honey That's right No money ពេលអត់លុយណាស្លាញ់គេតើដែលខ្វល់ពីគេអត់យល់ស្នេហាមកអីស្លាញ់គេតើដែលខ្វល់ពីគេអត់យល់ស្នេហាមកអីជិះពីអូនណាខ្ញុំសុំបងដោះលេខខ្ញុំទៅដោះលេខខ្ញុំទៅនេះមកមានខ្ញុំកុំទៅខូចិនជាតុងលំមេខ្លាចតែចិត្តគេមិនស្មងទៅហើយបើយកប្តីចាំខ្លាចតែបបប្តីគេអានោះតែខួតឯងលឹងមិនដឹងត្រូវគិតមិនទេបានប្តីស្រួលបើមិនគាត់ចេះច្បាស់តែណាព្រមមកចរៃរឿងព្រមចារីហើយទៅសួរប្រពន្ធហែងទៅហើយពួកអីហែងនឹងកាត់ខ្សែបូចាប់ទៅកណាអើណាព្រមមកចារីអូយកុំសួរអញអត់ដឹងទេរឿងព្រមចារីហើយទៅសួរប្រពន្ធហែងទៅហើយពួកអីហែងនឹងកាត់ខ្សែបូចាប់ទៅចឹងចិត្តបងធ្លោមធ្នោអានិតបងមេត្តាកុំឃ្លីត្រូវមានលុយបបាឆ្លួគ្នាមួយម៉ាក់ហងៃហ៎ហើយឆ្លួដោយសាររឿងអីរឿងស្រីបាទៅក្រៅបាត្រូវមានស្រីហីបាមានស្រីយ៉ាងបាត្រូវមានលុយបបាឆ្លួគ្នាមួយម៉ាក់ហងៃហ៎ហើយឆ្លួដោយសាររឿងអីរឿងស្រីបាចុះក្រុមមួយទៅមើលបកការឲ្យគ្នាដាក់លេងហីអាយត្រំបានតែសាំងមកចាក់ដុតឆេះងាប់ជ័យមរាយអស់ហើយដាំងដាំងចុះក្រុមមួយទៅមើលបកការឲ្យគ្នាដាក់លេងហើយអាយត្រំបានតែសាំងមកចាក់ដុតឆេះងាប់ជ័យមរាយអស់ហើយបើសិនមកជាសាស្រ្តាស្រីមិនធ្វើឲ្យថ្លៃស្រាប់តែភ្លេចលើយបងអូនសុំគេនឹងចិត្តមិនស្គាល់តែធ្វើបបងមកឈឺចាប់ព្រោះតែគេនឹងក្បត់ចិនស្នេហ៍បើបើសិនមកជាសាស្រ្តាស្រីមិនធ្វើឲ្យថ្លៃស្រាប់តែភ្លេចលើយបងអូនសុំគេនឹងចិត្តមិនស្គាល់តែធ្វើបបងមកឈឺចាប់ព្រោះតែគេនឹងក្បត់ចិនស្នេហ៍បើអ្នកចិត្តខាងមួយចំនួនកុំប្រកែកញ៉ៃដើមគេពេកថ្ងៃអង្គុយតែញ៉ៃដើមគេទឹះកូនគេនេះទឹះកូនគេនោះម្ដាយមើលកូនខ្លួនឯងឯងកូនខ្លួនឯងនឹងត្រឹមត្រូវទៅមុខអ្នកខ្លួនឯងហ្នឹងឯងតែក្រោយក្នុងវាលួយលួយណែមុននឹងញ៉ៃដើមគេមើលកូនខ្លួនឯងផ្ញើទៅឲ្យអ្នកចិត្តខាង Welcome to Mr. Resection Mr. Rot FD Mr. Snee on the mix បតាមទីប្រហែលជា3ក្រាស់មុខចាស់ណាស់មិនមែននិយាយលេងទេប្រាប់គេថា53ក៏មានអ្នកឈឺដែរមើលបបេមាត់វានឹងឡើងស្លេកបាន
សំសើរមុខចាស់ណាបើតាមទាយប្រហែលជាសាមក្រាស់មុខចាស់ណាមិនមែននិយាយលេងទេប្រាប់គេថាហាបីក៏មានអ្នកជឿដែរមើលបបែមាត់វានោះឡើងស្លេកបើមសំសីដែលថាមុខខ្ញុំនឹងស្អាតដោយសារគីមីហ្នឹងឯងធម្មជាតិមែនចឹងឯងបាច់ដោះថ្មីទេព្រោះថ្នាំដោះថ្មីក៏មានជាតិគីមីដែរបើថ្ងៃធម្មជាតិណាថ្ងៃដំអំបិលដោះខ្ជុងទៅយីមានធម្មជាតិម៉ែអ៊ំអើយអីបើខ្ញុំចាក់សាក់ឲ្យខ្ញុំចាក់សាក់អត់ចាក់ក្បាលតពូថ្ងៃម៉ែអ៊ំអើយអីបើខ្ញុំចាក់សាក់ឲ្យខ្ញុំចាក់សាក់អត់ចាក់ក្បាលតពូថ្ងៃតម្លៃរហូតដល់ទៅ17លានដុល្លារត្រូវបានដាក់លក់នៅក្នុងទីក្រុងឌូបៃហើយជាតម្លៃខ្ពស់បំផុតនៅលើពិភពលោកស្បែកជើងនេះត្រូវបានដាក់តាំងបង្ហាញនៅក្នុងទូកញ្ចក់មួយមានរាងដាំក្របពេជ្រនៅបរិវេណជាន់លើនិងផលិតពីស្បែកពណ៌មាសមានជើងមួយគត់អូនយំបងមិនលឺពេលអូនឈឺបងមិនអើពើបងមិនយកភ្នែកមើលគឺបងធ្វើឲ្យអូនឈឺចាប់ចាំហាងខ្ញុំ single ម្នាក់អីក៏ single ដែរបើអ្នកគេពេញចិត្ត comment នៃទូរស័ព្ទមកចាំខ្ញុំខលទៅចឹងហើយកុំភ្លេចជីវិតដូចម្នាក់មួយផងចាំខ្ញុំខលទៅមិនមែន comment ម្នាក់មួយមកណាតែគេឆ្លាតអត់ដែរទេអត់ដែរទេហ៊ានបកកែអត់អត់បកកែទេបានលេខ2លេខ2សោះម៉ាអ្នកបើលេខ2នេះអូតែគេឆ្លាតអត់ដែរទេអត់ដែរទេហ៊ានបកកែអត់អត់បកកែទេបានលេខ2លេខ2សោះម៉ាអ្នកលេខ2នេះអូតែតាពេលយូរប៉ុណ្ណាតើអាចឈប់ខូចចិត្តដោយសារគេទៀតត្រូវតែពេលយូរប៉ុណ្ណាអាចមានថ្ងៃនោះដែរទេត្រូវតែពេលយូរប៉ុណ្ណាតើអាចឈប់ខូចចិត្តដោយសារគេទៀតត្រូវតែពេលយូរប៉ុណ្ណាអាចមានថ្ងៃនោះដែរទេត្រូវតែអស់ហើយហាចាំមកម្ដីនៅទៅកាមមិនយកថ្ងៃថ្ងៃយកប្ដីមកធ្វើអីខ្ញុំអាំងស្នីមើលសួរសាំហ្មងអេគុំមួយចាំឆ្លើយហាចាំមកម្ដីនៅទៅកាមមិនយកថ្ងៃថ្ងៃយកប្តីមកធ្វើអីខ្ញុំអាំងស្នីអំក្រោយពេលដែលអូនបាយពីស្លួនចេះលែងរឹងចេះលែងខ្លួនឲ្យទាន់សម័យក្រោយពីមនុស្សក្រុមតុមែនបាទចាំក្លិនអូនមែនបាទចាំញ៉ៃអូនមែនបាទខាងស៊ីម៉ាក់មែនអត់ទេចេះហាត់មីនមែនតែមិនចេះហាត់មីនចាំបីដៃមែនទេបងឯងព្រៀនមែនទេបាទព្រៀនខ្ញុំទៅទៅអត់ឃើញហើយរត់ចោលទៀតខ្ញុំខឹងឲ្យខ្ញុំពេកហើយខឹងគាត់អត់ឲ្យខ្ញុំដេកស្រាប់ហេនៅជាមួយបងស្រាក់24ម៉ោងទៅផ្លូវទៅអត់ឃើញហើយរត់ចោលទៀតខ្ញុំខឹងឲ្យខ្ញុំពេកហើយខឹងគាត់អត់ឲ្យខ្ញុំដេកស្រាប់ហេនៅជាមួយបងស្រាក់24ម៉ោងអត់ទេបងអើបងប្អូនណា
ែចង់បានក្មេងៗនេះបង 15,000 ទេបងអាយ 15,000 ទេបងនេះ3រៀលទេបង3ដុល្លារទេបងបងអើបងប្អូនណែចង់បានក្មេងៗនេះបង 15,000 ទេបងអាយ 15,000 ទេបងនេះ3រៀលទេបង3ដុល្លារទេបងជឹងគេហើយដឹកលាយដឹងថាក្នុងចិត្តដែលមកក៏មានអូនដឹកក៏ស្នូនមិនប្រាប់ដល់អូនលឿនបន្តិចនឹងធុតណាស់ទៅចាប់ទៅហើយចង់បកកើទៅជប់ស្នេហ៍មិនតើអូនបាច់ត្រឡប់មកហៅអញវិញក៏បានដែរបើសិនជាវត្តមានមកអញមានជាក្រៃសុខមកហើយប៉ុន្តែអញទៅចាំថាអញនៅស្លាញ់ហើយរហូតឡៅដល់ហើយក៏ណាពីមាយកូនមួយជួយដូចដុំដុតតងក៏បាយពីម៉ែបងអាយក៏ស្រីបងហើយតងបីចឹងដែរអ្វីនឹងកូនមួយបានទុកខ្ញុំនេះសូមបងកុំព្រឹកពីមាយកូនមួយជួយដូចដុំដុតតងក៏បាយពីម៉ែបងអាយក៏ស្រីបងហើយតងបីចឹងដែរសូមបងកុំព្រឹកអូក្រិតសមុខខ្មៅហើយមកវាន់សំសល់ឡានដឹកទៀបុកមួយឡានដឹក Tiger នឹង ABC ទៅទៀតលើឡានដឹកកកអត់ដឹងមិនទេឥឡូវរឿងខ្លួនងណាហើយបើយកករណីហ្នឹងនៅវាន់សំសល់អាចរាចរក្តិតសមុខខ្មៅហើយមកវាន់សំសល់ឡានដឹកទៀបុកមួយឡានដឹក Tiger នឹង ABC ទៅទៀតលើឡានដឹកកកអត់ដឹងមិនទេឥឡូវរឿងខ្លួនងណាហើយបើយកករណីហ្នឹងនៅវាន់សំសល់អាចចូលមកធ្វើអីបើអត់ចុចបេះដូងផងចូលមកធ្វើអីបើអត់ចុចបេះដូងផង